ពេលរាត្រីយើងដល់ប្រាសាទបាយ័ននៅពេលរាត្រីលោកអ្នកអញ្ជើញទស្សនាប្រាសាទបាយ័ននៅពេលរាត្រីជាមួយយើងដូចតទៅនៅប្រាសាទបាយ័នយើងគឺមានការកកស្ទះខ្លាំងណាស់ជាមកឲ្យជាសាសនាយើងជាការពីប្រតិបត្តិនៅក្នុងការងារក៏ជោគជ័យស្វាគមន៍ហើយសូមក្នុងការនេះលោកឯងគាត់ជាមកឲ្យជាសាសនាយើងជាការពីប្រតិបត្តិនៅក្នុងការងារក៏ជោគជ័យនៅប្រាសាទបាយ័នពិតជាស្អាតណាស់ពិតជាស្អាតណាស់ទិដ្ឋភាពនៅប្រាសាទបាយ័នគេពូស៊ូនៅនោះពូតូចហ្នឹងគេមកនេះទៀតSeas run dry. Till then I will.